លឺមូនបានបានឆ្នាំឯងដែរចា៎3តែជួយជួយលោកមូនតូនចាអត់រៀបការផងណាបន្លំខ្ញុំខ្ញុំសិនណាតោះការផងណានេះជាកាក់មិនទេបាទនេះនេះតែលេងលេងចានេះណាមកទេតែខ្ញុំមកខាងអ្នកចង់ទៅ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